ការបង្ក្រាបរបស់សមត្ថកិច្ចទៅលើវងល្បែងជលមន់បាននៅក្រុងសៀមរាបហើយបានឃាត់ខ្លួនមនុស្សបានចំនួន4នាក់មនុស្សចំនួន4នាក់ត្រូវបានឃាត់ខ្លួនកាលពីរសៀលថ្ងៃទី8កញ្ញាម្សិលមិញនៅក្នុងការបង្ក្រាបសង្វៀនប្រជុំវត្តមួយកន្លែងស្ថិតនៅភូមិអញ្ចាញសង្កាត់នគរធំក្រុងសៀមរាបលោកអនុស្នីឯកអ៊ុចចនដែលជានាយកការិយាល័យព្រំតាន់កម្រិតធ្ងន់ដែលដឹកនាំការបង្ក្រាបនេះបានមានប្រសាសន៍ថាទីតាំងប្រជុំមួយនេះគឺជាទីតាំងចល័តដែលសមត្ថកិច្ចបង្ក្រាប2ទៅ3ដងរួចទៅហើយដោយពួកគេនៅតែបើកលេងដោយម្ដងនៅតែបើកលេងបាទនៅទីនោះម្ដងហើយម្ដងទៀតចំណែកឯមនុស្សចំនួន4នាក់ដែលសមត្ថកិច្ចខកខ្លួនបាននោះទី1មានឈ្មោះដនសំណាងភេទប្រុសអាយុ40ឆ្នាំទី2មានឈ្មោះអ៊ុនមេងទីភេទប្រុសអាយុ24ឆ្នាំទី3មានឈ្មោះហុងវ៉ាភេទប្រុសអាយុ29ឆ្នាំនិងទី4មានឈ្មោះសិនហួរភេទប្រុសអាយុ36ឆ្នាំការបង្ក្រាបដោយសមត្ថកិច្ចក៏បានដកហូតផងដែរនៅមានចំនួន7ក្បាលកន្ត្រកមាន9ចិញ្ចៀន1ម៉ូតូ8គ្រឿងរថយន្ត2គ្រឿងនិងសង្វៀនជលមាន់ចំនួន2បច្ចុប្បន្នពួកគេទាំង4នាក់កំពុងឃុំខ្លួននៅការិយាល័យកងរាជអាវុធហត្ថខេត្តសៀមរាបដើម្បីរៀបចំកសាងសំណុំរឿងបញ្ជូនទៅកាន់តុលាការ